ឥឡូវនេះគឺវីដេអូវគ្គ2តាមការសន្យាជាមួយពុកម៉ែបងប្អូនគឺយើងចាប់ផ្ដើមចុះចតហើយបងប្អូនចុះម្ដងដូចជាមួយវូមួយវូដូចជា4ដងបងប្អូនហើយគឺអ្វីដែលសំខាន់នោះគឺដកដង្ហើមមិនចង់ដល់គ្នាទេនិយាយមែនណាបងប្អូនហើយដល់ពេលហ្នឹងដឹងអីអត់នាងខ្ញុំក្តាច់ដៃប្តីរបស់នាងខ្ញុំឡើងក្រហមតែម្ដងហើយប្តីនាងខ្ញុំគ្នាសុខចិត្តទ្រាំមកឲ្យប្រពន្ធក្តាច់បងប្អូនដល់ពេលចាប់ផ្ដើមចុះចតហ្នឹងហើយយន្តហោះរត់លឿនខ្លាំងមែនតើបងប្អូនហើយមើលបងប្អូនគាត់ទៅឃើញភ្លើងក៏ដឹងថាលឿនប៉ុណ្ណាដែរពេលទៅចុះចតហ្នឹងណាហើយពេលទៅដល់ហ្នឹងគឺយើងអត់ពិបាករងចាំទេឡានតែអីទៅបងប្អូនដោយសារឡានគាត់ទៅរងចាំយើងគាត់ដឹងជាយន្តហោះយើងចុះម៉ោងប្រហែលអីចឹងទៅគឺគាត់ទៅរងចាំយើងមុនទៅហើយបងប្អូនហើយនាងខ្ញុំអារម្មណ៍ពេលហ្នឹងបងប្អូននិយាយមែនណាពេលខ្លះគិតថាអូយមិននឹកស្មានថាខ្លួនឯងបានជិះទៅបីជាវាមិនជិះទៅណាឆ្ងាយទេបងប្អូនជិះនៅក្នុងប្រទេសយើងមែនណាបងប្អូនប៉ុន្តែវាជាលើកទី1សម្រាប់យើងគឺវាបទពិសោធន៍ថ្មីហើយគឺសប្បាយចិត្តតែហ្មងបងប្អូនហើយគិតថាចេះអូមិននឹកស្មានទេបានជិះគេដែរណតែងតែគិតថាក្តីសម័យរបស់ខ្ញុំថាចេះថ្ងៃអនាគតទោះបីមិនបានជិះទៅណាឆ្ងាយបានជិះតែក្នុងស្រុកយើងនឹងប៉ុណ្ណឹងក៏បានដែរបងប្អូនហើយឥឡូវនេះគឺចាប់ផ្ដើមមកដល់កន្លែងដែលយើងត្រូវចុះចតយឺតម្ដងតិចម្ដងតិចបងប្អូនពេលដែលវារត់ហ្នឹងណាហើយបងប្អូនខ្ញុំឃើញពេលដែលយើងចុះចតហើយខ្ញុំឃើញដែលអ្នកដែលធ្វើការនៅក្នុងហ្នឹងណាគេពេលដែលយន្តហោះយើងចុះចតហ្នឹងអ្វីដែលគេត្រូវដាក់ហ្នឹងគេដាក់អាឧបករណ៍ពណ៌លឿងហ្នឹងគេដាក់អាស្មើជាមួយនឹងស្លាបយើងត្រឹមណាអញ្ចឹងបងប្អូនគេដាក់បញ្ឈរអាហ្នឹងណាហើយឥឡូវនេះគឺប្តីរបស់ខ្ញុំគេចុះមុនហើយខ្ញុំតាមថតប្តីខ្ញុំហើយដល់ពេលហើយគេសួរអូនអត់អីទេអីតែដៃគាត់ឡើងក្រហមបងប្អូនហើយប្រពន្ធក្តាច់តែចេះទ្រាំទៅធ្វើម៉េចទេហើយប្តីពយល់ថាឥឡូវនេះគឺយើងត្រូវទៅយកវ៉ាលីគាត់ថាឯងដឹងថាយើងទៅយកវ៉ាលីនៅទីណាខ្ញុំថាយើងមើលជើងយន្តហោះរបស់យើងហើយតេស្តប្រពន្ធរហូតខ្ញុំថាជើងមើលជើងយន្តហោះរបស់យើងជើងដូចប្រមាណអញ្ចឹងទៅយើងដើម្បីទៅទទួលវ៉ាលីបងប្អូនគឺយើងចាប់ផ្ដើមទៅណាហើយប្តីគេថាប្រពន្ធដើរទៅមុនទៅចាំប្តីថតឲ្យបងប្អូនហើយឥឡូវនេះគឺដោយសារយើងហោះនៅក្នុងស្រុកអត់សូវចាំយូរទេពេលដែលយើងចាំយកវ៉ាលីហ្នឹងបងប្អូនពួកវាសូវមានយន្តហោះហោះច្រើនទេមានតែប្រហែលជើងទេថ្ងៃហ្នឹងដូចជា2ជើងទេហើយបន្ទាប់មកទៀតនេះបងប្អូនយើងទៅហើយយើងត្រូវមើលកន្លែង slide ដែលគេចាក់បញ្ចាំងកន្លែង gate ហ្នឹងបងប្អូនថា gate មួយណាដែលយន្តហោះរបស់យើងនេះហើយយើងទៅមើលដែលយើងហោះមកពីណាអញ្ចឹងជើងលេខប្រមាណជើងយន្តហោះរបស់យើងអញ្ចឹងទៅដើម្បីយើងទៅយកវ៉ាលីនិងអីវ៉ាន់របស់យើងអញ្ចឹងណាហើយប្តីថាប្រពន្ធនៅហ្នឹងឯងទៅឲ្យប្តីអ្នកទៅយកហើយដល់ពេលហើយខ្ញុំចាំរៀងយូរមុនដំបូងពេលដែលខ្ញុំថតមើលហ្នឹងបានមួយសន្ទុះឃើញប្តីគាត់នេះហ៎បងប្អូនគាត់លើកវ៉ាលីមុនដំបូងខ្ញុំស្មានថាត្រូវហើយគាត់ថាអត់ត្រូវទេនេះគាត់ដើរទៅណាខ្ញុំថាមិនហើយវ៉ាលីថាអត់ទាន់ឃើញទេហើយឥឡូវនេះគឺគាត់ដើរទៅគេបងប្អូនដល់ពេលគាត់នៅរងចាំហ្នឹងគាត់យកវ៉ាលីខ្មៅហ្នឹងមុនដំបូងច្រឡំវ៉ាលីជាមួយគេនេះយកហើយអត់ត្រូវគាត់ដាក់វិញហើយបន្តមកទៀតខ្ញុំថាអេដូចជាវ៉ាលីហ្នឹងហើយគាត់ថាអត់ត្រូវទេដល់ពេលហើយឥឡូវវ៉ាលីប្រពន្ធមកនៅសល់តែវ៉ាលីប្តីឯងដល់ពេលហើយគាត់ថាមិញគាត់យកហើយតែខុសវ៉ាលីគេទេហើយវ៉ាលីរបស់គាត់នោះបងប្អូនអានៅក្រោយគេនៅក្រោយគេបង្អស់អានោះវ៉ាលីរបស់គាត់ហើយខ្ញុំប្រាប់គាត់ថានោះវ៉ាលីរបស់មកឯងនៅក្រោយគាត់ថាអត់ត្រូវទេអត់ត្រូវទេមិនខ្ញុំថាអាហ្នឹងហើយបងប្អូនអើយចាំមើលដល់ពេលគាត់យកមកគាត់ថាអាហ្នឹងហេតាអូនឯងឆ្លាតហើយគាត់ថាគឺសើប្តីហើយឥឡូវគាត់ថាឯងទៅគាត់ថាបងនឹងថតវីដេអូឲ្យឯងហើយបន្តមកទៀតគេថតយើងខ្លួនឯងគេថាគេមកបលិញថតមកទទួលប្រពន្ធប្តីឥឡូវនេះគេធ្វើដូចគេទៅទទួលប្រពន្ធមែនតើណាគេថា welcome my wife អេប្តីអើយហើយសិតតែឯងណាឧបធ្វើប្រពន្ធដូចមែនតើអញ្ចឹងអានឹងពិតអាមួយគ្នាសោះហ្នឹងណាហើយដល់ពេលឲ្យបងប្អូនអើយសប្បាយអរគេណាវីដេអូខែនេះមានតែប៉ុណ្្នឹងទៅបងប្អូនអរគុណច្រើនជួបគ្នាវីដេអូក្រោយ។